ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនតន់ចប់នោះទេចូលរួមបោះឆ្នោតម្ដងទៀតដើម្បីឲ្យ Miss Grand Cambodia ឈ្នះក្នុងការប្រកួតជម្រុះក្នុងចំណោម20ប្រទេសការបោះឆ្នោតឈុតតំណែងជាតិទៅកាន់បវរកញ្ញាកម្ពុជានៅក្នុងកម្មវិធី Miss Grand International បានប្រព្រឹត្តយ៉ាងក្តៅគគុកមានបងប្អូនប្រជាជនជាច្រើនបាននាំគ្នាចូលរួម Like និង Share រហូត Miss Grand កម្ពុជាកញ្ញាដេលីកាទទួលបានជោគជ័យនៅក្នុងវគ្គជម្រុះជុំទី1ដែលទទួលបានពិន្ទុ2លានឯណោះយ៉ាងណាមិញជុំទី2ក៏បានមកដល់ដែលកម្មវិធីត្រូវជម្រុះនោះសល់ត្រឹមតែ20ប្រទេសប៉ុណ្ណោះដើម្បីធ្វើការបោះឆ្នោតបន្តទៀតដោយនៅក្នុងវគ្គចុងក្រោយនេះគឺត្រូវយកតែ5ប្រទេសទៀតប៉ុណ្ណោះដែលទទួលបានការបោះឆ្នោតច្រើនជាងគេនិងឈ្នះនៅខាងផ្នែកសម្លៀកបំពាក់ប្រពៃណីល្អដាច់គេឬ Best National Costume គួរបញ្ជាក់ផងដែរថាវាសនារបស់បេក្ខភាពកម្ពុជាយើងគឺស្ថិតនៅលើការ Like និង Share របស់ប្រជាជនខ្មែរទាំងអស់ដូច្នេះកុំភ្លេចចូលរួមបោះឆ្នោតជូន Miss Grand Cambodia នៅក្នុងឈុតតំណែងជាតិទាំងអស់គ្នាហើយការចុច Like មួយ Like ស្មើនឹង1ពិន្ទុមួយសេស្មើនឹង5ពិន្ទុចាបងប្អូនខ្មែរយើងទាំងអស់គ្នាសូមបន្តចូលរួមបោះឆ្នោតជូនកញ្ញាកម្ពុជារបស់យើងចាគឺដូចគ្រាន់តែចុច Like និង Share ជាបន្តទៀតចានៅលើរូបភាពរបស់គាត់នាងខ្ញុំនឹងដាក់ Link ជូនបងប្អូនទាំងអស់គ្នានៅក្នុង Description សូមបងប្អូនចូលទៅក្នុងនោះហើយបងប្អូនចុចលើ Link នោះរួចចុច Like ហើយនិង Share ចាសូមកុំចុចរូប Sticker ឬក៏រូបបេះដូងឲ្យសោះចាសូមចុចតែ Like បានហើយនៅលើគេហទំព័រ Facebook របស់បងប្អូនទាំងអស់គ្នាចាហើយកាលពីវគ្គមុននោះគឺពិតជារំភើបមែនទែនដែលបងប្អូនខ្មែរយើងទាំងអស់គ្នាបានចូលរួមបោះឆ្នោតជូនកញ្ញាកម្ពុជារបស់យើងឲ្យបានទទួលលទ្ធផលល្អគឺលំដាប់ពិន្ទុខ្ពស់ជាងគេតែម្ដងចា៎ហើយឥឡូវនេះសូមបងប្អូនបន្តគាំទ្រគាត់ទាំងអស់គ្នាចា៎គឺចុច Like និង Share ម្នាក់មួយមកចា៎គឺដើម្បីឲ្យកម្ពុជារបស់យើងទទួលបានជោគជ័យនៅវគ្គនេះទៀតចា៎គឺពិតជាល្អមែនទែនចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា